អើស្អាតណាស់បងសន្សំលុយសិនបងឆ្នាំក្រោយជួបបងចាអរគុណច្រើនអូនហើយហេងហេងយើងធ្វើជាមនុស្សយើងត្រូវមានក្តីសង្ឃឹមមានការសម័យហើយនឹងមានការតស៊ូខំប្រឹងប្រែងមិនយើងអង្គុយបានលុយអ្នកខ្លះគាត់ចង់បានលុយប៉ុន្តែគាត់ខ្ជិលអ្នកដែលគាត់ចង់បានលុយហើយខ្ជិលបងប្អូនអរគ្នាត្រូវចាំថាអត់មានអ្វីដែលបានមកដោយស្រួលទេបងមានលុយដល់សប្តាហ៍ថ្ងៃនេះមិនថាមានលុយច្រើនអីទេមកល្មមដល់សប្តាហ៍ថ្ងៃនេះហ่าក៏បងអត់មានពេលទេបងចង់ថ្ងៃខ្លះក៏បងចង់សម្រាកដែរមិនបងមិនចង់សម្រាកមិនបងមិនចេះឈឺទេប៉ុន្តែបងអត់អាចធ្វើវាពិបាកដោយសារគេដោយសារលុយគ្រប់កាក់គ្រប់សែនទាំងអស់បានមកពីសកម្មភាពនិងការធ្វើហើយនឹងការខិតខំប្រឹងប្រែងផនយើងការតស៊ូផនយើងអញ្ចឹងបើសិនជាយើងចង់បានលុយហើយយើងនៅស្ងៀមអត់មានធ្វើអីយើងគ្រាន់តែអោះបន់ស្រន់ឬមួយក៏អីយើងអត់ធ្វើសកម្មភាពក៏អត់អាចជួយបានយន់ដល់ស័ក្តិសិទ្ធិប៉ុណ្ណាក៏ដោយបើសិនជាយើងអត់មានសកម្មភាពបើយើងអត់មានការតស៊ូខិតខំប្រឹងប្រែងយើងអត់ធ្វើសកម្មភាពយើងអត់បង្ហាញពីផលិតផលដែលយើងមានទៅកាន់គេទេទោះជាយន់លំដាប់ប៉ុណ្ណាក៏ដោយគ្រូបកាយប៉ុណ្ណាក៏ដោយជួយយើងអត់បានទេនេះគឺជាការចែកដេចមួយរបស់ខ្ញុំរាល់ថ្ងៃនេះសូមប្រាប់បងប្អូនថាខ្ញុំអត់ស្រួលទេខ្ញុំចង់សម្រាកតែខ្ញុំអត់បានសម្រាកអញ្ចឹងខ្ញុំចង់ជែកប្រាប់ថាលុយគ្រប់កាក់គ្រប់សែនគឺអត់ស្រួលទេហើយការរកស៊ីមិនមែនស្រួលដូចគ្នាធ្វើការក៏អត់ស្រួលដែរតែយើងធ្វើអីក៏អត់ស្រួលដែរឲ្យតែយើងរកលុយណាបងប្អូនឥឡូវយើងនិយាយពីការរកស៊ីយើងរកស៊ីមានខាតមានចំណេញយើងនិយាយពីអ្នកធ្វើការដឹងតែប្រាក់ខែបើកតែប៉ុន្តែនៅក្នុងនឹងវាមានអីគេខ្លះមានបញ្ហាជាច្រើនក្នុងនឹងថ្នាក់លើស្ដីបន្ទោសហ៎ឧទាហរណ៍ការលួចធ្លាក់ចុះយើងមានការស្ដីបន្ទោសយើងមានបញ្ហាជំងឺ stress ដូចគ្នាប៉ុន្តែនៅក្នុងនឹងយើងត្រូវតែមានការអត់ធ្មត់តស៊ូព្យាយាមហើយនឹងការកែប្រែបើយើងមានកំហុសយើងកែហើយបើសិនជាយើងគិតថាយើងទៅរួចអានឹងយើងមានតដកថយប៉ុន្តែចំពោះអ្នករកស៊ីវិញគឺអាចដកថយបានតែហ៊ានតដកថយគឺខ្សាយហើយចឹងចង់និយាយចឹងតែចំពោះខ្ញុំផ្ទាល់គឺខ្ញុំមានតែទៅមុខចំការចែកលេខនេះគឺខ្ញុំចែកលេខទៅកាន់អ្នកទាំងអស់គ្នាចាជាពិសេសតំណាងចែកចាយតែម្ដងតំណាងចែកចាយមួយចំនួនគឺគាត់ចង់លក់អីវ៉ាន់ដាច់ចាស់ប៉ុន្តែគាត់អត់ធ្វើសកម្មភាពនេះគឺជាចំណុចដែលខ្ញុំចង់ប្រាប់ថាបើសិនជាយើងចង់លក់បានយើងត្រូវតែមានសកម្មភាពអ្នកខ្លះគាត់ចង់លក់ដាច់ប៉ុន្តែចូលទៅមើល profile គាត់ណាសូម្បីតែការ live មួយថ្ងៃម្ដងឬមួយអាទិត្យម្ដងក៏មានដែរផុសរូបមួយថ្ងៃក៏អត់ចង់ផុសអីទាំងអស់ពេលខ្លះសារតែរឿងអត់ប្រយោជន៍សារតែរឿងគេឈ្លោះគ្នាសារតែរឿងអត់ប្រយោជន៍សួរថាយើងជាអ្នកលក់នៅតាមបណ្ដាញសង្គមបើសិនជាយើងធ្វើរឿងចឹងចាតើអ្នកទិញផនយើងគាត់ចូលចិត្តទិញយើងអីអត់ទេអ្នកដែលទិញបងប្អូនអរគ្នាត្រូវចាំយើងជាអ្នកលក់ live view បានប្រមាណក្រោយយើង live ទៅពីព្រោះអីគេអ្នកដែលគេចង់ទិញផលិតផលមួយច្បាស់លាស់គេចង់ទិញផលិតផលយើងហើយគេចង់សហការជាមួយយើងលុះត្រាណាតែគេមើលមកយើងថាយើងជាអ្នកពិតប្រាកដនិងច្បាស់លាស់នៅក្នុងការរកស៊ីមែនយើងលក្ខណៈថាអូខេយើងអត់មានភាពច្បាស់លាស់យើងអត់មានការដឹកនាំគេល្អឬមួយក៏យើងអត់មានការបង្ហាញទៅកាន់ផលិតផលទៅកាន់គេច្បាស់លាស់ផងឲ្យគេមកទិញយើងយ៉ាងម៉េចចា៎អានោះគឺជាកត្តាមួយដែរអញ្ចឹងខ្ញុំសូមចែកលេខថាបើសិនជាតំណាងចៃចាយដែលគាត់ចង់លក់ដាច់គាត់ត្រូវតែមានសកម្មភាពនៅសប្តាហ៍ទី2ខែជាងទៀតទេក្រុមហ៊ុនខ្ញុំនឹងមានការចែកខ្សែកដាំពេជ្រចា៎ដាំពេជ្រសុទ្ធ 100% តម្លៃជាង20000ដុល្លារអញ្ចឹងខ្ញុំចែកហ្មងខ្ញុំចែកហ្វ្រីហ្មងប៉ុន្តែខ្ញុំឲ្យទៅលើអ្នកដែលគាត់មានសមត្ថភាពខ្ញុំឲ្យទៅលើអ្នកដែលគាត់មានសមត្ថភាពពិតចា៎ហើយមួយខ្សែហើយនឹងជាមួយនឹងមួយឈុតគឺ20000ដុល្លារជាង20000ដុល្លារជាងសួនថាហេតុអីបានខ្ញុំត្រូវឲ្យពួកគាត់ទៀតទាំងដែលពួកគាត់លក់យកលុយចំណេញខ្លួនគាត់តាហេតុអីការលើកទឹកចិត្តនិងការផ្ដល់តម្លៃនៅក្នុងការកិច្ចខំប្រឹងប្រែងសហការកន្លងមកក្នុងភាពស្មោះត្រង់
អញ្ចឹងអានេះគឺជាកដោមួយដ៏ពិសេសសម្រាប់ខ្ញុំទៅកាន់គាត់ហើយមិនមែនជូនតែប៉ុណ្្នឹងបងប្អូនអរគ្នាលេខ1លេខ2លេខ3គឺយើងមានលេខ1គឺយើងបានជាមួយនឹងឈុតពេជ្រតម្លៃជាង 20,000 លេខ2គឺយើងបានជាមួយនឹងអីអីផ្សេងផ្សេងទៀតអញ្ចឹងទៅបានម៉ូតូបានអីបានលុយបានអីអញ្ចឹងទៅអាហ្នឹងគឺយើងចែកតាមហ្នឹងប៉ុន្តែខ្ញុំភិកច្រើនខ្ញុំជូនជាវត្ថុអនុស្សាវរីយ៍ក៏ដូចជាការលើកទឹកចិត្តទៅកាន់ពួកគាត់20,000ដុល្លារជាងស្មើយើងបានលុយដែរតាបងប្អូនអរគ្នាអានេះគឺលក់បានលុយតានេះមានអត់មានអត់ប្រយោជន៍ទេចានេះចាពេជ្រសុទ្ធធម្មជាតិជីករកអញ្ចឹងអានេះហើយគឺជាការខិតខំប្រឹងប្រែងតស៊ូហើយនឹងការចែកមលែកផនខ្ញុំទៅកាន់តំណាងចែកចែកទាំងអស់គ្នាចាអញ្ចឹងអ្នកខ្លះគឺគាត់ចង់លក់ដាច់ណាស់ប៉ុន្តែចូលទៅមើលសកម្មភាពផនគាត់គឺអត់មានទេអ្នកខ្លះគឺគាត់ចង់លក់ដាច់គាត់ខំគាត់ប្រឹងចាបើយើងខំប្រឹងទោះជាយើងលក់អត់ដាច់ក៏ដោយគឺយើងអស់ចិត្តដែរបងប្អូនអ្នកគ្នាដូចខ្ញុំរាល់ថ្ងៃខ្ញុំពេលខ្លះខ្ញុំអត់ស្រួលខ្លួនខ្ញុំអត់សុខចិត្តខ្ញុំមានបញ្ហាអីចឹងគឺខ្ញុំនៅតែទៅមុខគឺខ្ញុំនៅតែធ្វើសកម្មភាពខ្ញុំនៅតែខិតខំប្រឹងប្រែងក្នុងការលក់ដូរអញ្ចឹងអាកន្លែងនឹងហើយជាកតាមួយជំរុញទឹកចិត្តខ្ញុំហ្នឹងពេលដែលខ្ញុំធ្វើទោះជាបានក៏ដោយមិនបានក៏ដោយខ្ញុំមានចាគេហៅថាភាពអស់ចិត្តមួយគេហៅថាខ្ញុំបានធ្វើវាហើយប៉ុន្តែវានៅតែប៉ុណ្្នឹងអាហ្នឹងចាំយើងទៅរកអីផ្សេងប៉ុន្តែដល់ឡែកអ្នកខ្លះគឺគាត់អត់ខំប្រឹងធ្វើទេគឺគាត់ខំប្រឹងតែលក្ខណៈថាគាត់ខំប្រឹងតាចំណែនគេគាត់ខំប្រឹងតាឃើញអ្នកនេះលក់ដាច់ជាងចំណែនអ្នកនេះហ៎ចង់បានម៉ួយពីអ្នកនេះចង់បានម៉ួយពីអ្នកនោះយើងអត់ត្រូវធ្វើចឹងទេផលិតផលយើងមានគុណភាពគេមកយើងដល់ផ្ទះមកអញ្ចឹងសូមផ្សាយសារទៅកាន់តំណាងចែកចាយមួយចំនួនណាចាកុំព្យាយាមលក់ដដែលម៉ួយគ្នាកុំព្យាយាមចាធ្វើលក្ខណៈថាធ្វើជាដង្កូវខាងក្នុងណាចាអញ្ចឹងផ្សាយទៅប៉ុណ្្នឹងចាពីព្រួយគេដោយសារតំណាងចែកចាយមួយចំនួនគាត់អត់ខំប្រឹងលក់គាត់អត់ខំផ្សព្វផ្សាយខ្លួនគាត់គាត់អត់ខំប្រម៉ូតខ្លួនគាត់ឲ្យមានអតិថិជនក្នុងដៃគូទេគឺគាត់ព្យាយាមទៅឆ្កឹះជាមួយនឹងម៉ួយផងតំណាងចែកចាយផ្សេងទៀតគាត់ព្យាយាមឆ្កឹះហើយគាត់ទម្លាក់ថ្ងៃអញ្ចឹងបើសិនខ្ញុំដឹងគឺអត់បានទេចាប់ថ្ងៃហ្នឹងទៅអញ្ចឹងសូមបញ្ជាក់ផងដែរថាគ្រប់ការរស់ស៊ីអានេះគេហៅថាការរស់ស៊ីឈ្នានេះគ្នាអញ្ចឹងយើងអាចទៅមុខបានទេហើយយើងបានដោយការដដើមគេមកគឺវាអត់ល្អទេបងប្អូនអ្នកគ្នាការដែលយើងបានដោយការដដើមផនគេមកគឺអត់ល្អទេអញ្ចឹងសូមបញ្ជាក់ថ្ងៃហ្នឹងបើយើងយកបានដោយយើងមានតម្លៃគឺគេមករកយើងអាហ្នឹងគឺល្អបំផុតចាធ្វើឲ្យបានផលពិតចាបងអូខាងក្រុមទីផ្សារផនខ្ញុំក៏អញ្ចឹងដូចគ្នានៅពេលដែលចង់លក់គឺលក់ដាច់នៅពេលដែលយើងអត់លក់នៅពេលដែលយើងអត់លក់ហើយយើងក៏គិតថាអូចង់លក់ដាច់ណាស់លក់ផលិតផលនេះដាច់ទេលក់ផលិតផលនោះអត់ដាច់ទេតាមការពិតទៅគឺមកពីយើងអត់លក់បើយើងលក់ដាច់ហើយអញ្ចឹងអ្នកខ្លះតំណាងចែកចាយមួយចំនួនចង់លក់ដាច់ប៉ុន្តែរកមើលសកម្មភាពអត់មានទេអត់មានហ្មងបងប្អូនអរគ្នាចាពីមុនលោតសញ្ញាឡាយឥឡូវអត់លោតសោះផេកខ្ញុំមានបញ្ហាបងផេកខ្ញុំគឺមានបញ្ហាបងវីដេអូអញ្ចឹងដែរផេកខ្ញុំណាដល់ពេលវីដេអូគេមើលទៅ 2M អីហើយផេកខ្ញុំទំតឡូតបាន 1M អីទេហើយអ្នកខ្លះមើលផេកខ្ញុំឡើង 4M អីអញ្ចឹងណាផេកខ្ញុំទំតបាន 1.8 ទេខ្ញុំមើលផ្ទាល់ខ្លួនឯងបើខ្ញុំយក account ផ្សេងមើលឃើញ 4M 3M លក្ខណៈថាវីដេអូណាតែ like ក៏អញ្ចឹងដែរបងប្អូនជួនកាលបិទ like ឲ្យគេឃើញយើង like ច្រើនហ្មងនិយាយទៅវាជាប់ហ្នឹងបងប្អូនអរគ្នាដោយសារពេលខ្លះខ្ញុំផុសវីដេអូចែកណ້ອຍចែកណ້ອຍក្មេងៗអីយ៉ាងអញ្ចឹងទៅផេក Facebook គេប្លុកតែដោយថាផេកយើងដោយថាគេអ្នកចង់មើលច្រើនអញ្ចឹងទៅក៏លក្ខណៈថាប្លុកយើងអត់បាត់ឬមួយក៏អីអញ្ចឹងណាបងប្អូនអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងក៏អត់សប្បាយចិត្តដែរមករយៈក្រោយនេះគឺផេកមានបញ្ហាដែរអញ្ចឹងណាបងប្អូនបងប្អូនចាំមើលបតាងមន់មែនបតាងមន់នេះមានច្រើនអូនសូមមើលបតាងមន់បតាងមន់នេះមានច្រើនណាចាតែគាត់ហៅបតាងមន់ដែលនៅលើខ្លួនខ្ញុំនេះវាខ្ញុំហើយយើងធ្វើបានស្រាលល្អបងប្អូននេះមន់ណាបងប្អូនណាមន់ឥឡូវមានច្រើនស្ទាយណាបងប្អូនអរគ្នាមានមន់នេះអាមន់របស់ខ្ញុំនេះគេហៅថាមន់
មន់ឈរអ៊ូសម្រាប់ធម្មតាហើយបាទអានេះវិញគឺមានកាច់កងនេះគឺមានកាច់កងកាច់តង់គេចានេះអានេះមន់មន់ពំដុំពេជ្រមន់ពំដុំពេជ្រហើយសូមបញ្ជាក់ផងដែរថាឆ្នាំនេះឆ្នាំរោងឆ្នាំរោងគឺងើហេងធំបំផុតគឺមន់អញ្ចឹងចង់និយាយថាមន់គឺត្រូវជាមួយនឹងឆ្នាំរោងអញ្ចឹងសូមបញ្ជាក់ណាបងប្អូនអ្នកគ្នាចាឆ្នាំរោងគឺត្រូវជាមួយនឹងឆ្នាំរកាអញ្ចឹងយើងពាក់មន់នៅក្នុងឆ្នាំនេះគឺងើហេងធំណាបងប្អូនចាឥឡូវចិត្តទៅប្រាប់ប្រាប់ទៅបងប្អូនអ្នកគ្នាឥឡូវនេះខ្ញុំដូរខ្ញុំសូមដូរខ្សែមន់បន្តិចឥឡូវខ្ញុំយកខ្សែដាំបន្តិចសុទ្ធតែម្ដងមិញនេះខ្ញុំពាក់មន់ប៉ុន្តែខ្ញុំពាក់ខ្សែកអ៊ីតាលីចាអញ្ចឹងខ្ញុំសូមដូរជាមួយនឹងបន្តោងដាំបន្តិចចាមន់នេះមន់ផងខ្ញុំនេះដូរជាមួយនឹងខ្សែដាំបន្តិចសុទ្ធហ្មងអានេះសូមខ្សែដាំបន្តិចសុទ្ធតែម្ដងណាបងប្អូនឥឡូវនេះគឺខ្ញុំដល់មកខ្ញុំដាក់បន្តោងមន់ណាបងប្អូនព្រោះគិតថាពាក់អ៊ីតាលីរាល់ថ្ងៃពេកហើយអញ្ចឹងខ្សែកពួកម៉ែឪក៏ពាក់អ៊ីតាលីអញ្ចឹងយើងដាក់មន់នេះបែបស្ទាយថ្មីម្ដងអូយមួយខ្សែនេះ 18,000 ជាងណាបងប្អូនចាមួយខ្សែនេះ 18,000 ជាងចង់បានចាដាណាចាកំងមកចាដាណាចានឹងចាធ្វើជូនតែម្ដងណែដាក់នេះមកវិញរៀងស៊ីជាងអ៊ីតាលីបន្តិចណាបងប្អូនអញ្ចឹងដាក់ហ្នឹងមកយើងអាចដោះនេះចេញបានចាខ្សែកស្អាតចាអរគុណច្រើនយើងមានខ្សែវែងនិងខ្សែខ្លីបងណាចាឲ្យសូមបញ្ជាក់ផងដែរថាបើសិនជាបងប្អូនចង់បានម៉ូតខ្សែកនេះបងប្អូនចាចង់បានពេជ្រក៏បានអ៊ីតាលីក៏មានចាអរសុំទោសពេជ្រក៏មានGOA ក៏មានណាបងប្អូនអស់គ្នាចាគឺស្អាតតែម្ដងហើយមួយខ្សែនេះជាង 20,000 ដុល្លារណាបងប្អូនចាខ្សែវែងនេះអញ្ចឹងបងប្អូនចាយើងមានចាយើងមានណាបងប្អូនអស់គ្នានេះចាយើងមាន2ចាយើងមានពេជ្រសុទ្ធធម្មជាតិនិងចាពេជ្រចាពេជ្រ GOA អញ្ចឹងនៅក្នុងហ្នឹងតម្លៃគឺមិនថា GOA មិនថា basic អីគឺយើងមានទាំងអស់បងប្អូនហ្នឹងចាគឺយើងមានតម្រូវតាមអតិថិជនផងយើងចាអញ្ចឹងមួយខ្សែដែលខ្ញុំពាក់នេះជាង 20,000 GOA តែ 10,000 ជាងទេអញ្ចឹងយើងលក់បែងខាត់តែឈ្នួលទេណាបងប្អូនអើយគ្នានេះខ្សែកនេះ 18,000 ជាងអូយស្អាតស្អាតជាងអ៊ីតាលីណាស្អាតអញ្ចឹងសូមបញ្ជាក់ផងដែរថាបើសិនបងប្អូនស្រឡាញ់ខ្សែកដូចខ្ញុំនេះក៏យើងក៏មានជាប្រភេទ basic អូរបស់ basic វែងនួនអាចទៅជួប basic អ្វីហ្នឹងមកមានម៉ូតដូចគ្នាបងប្អូនគ្រាន់ថាមួយ basic មួយអ៊ីតាលីប៉ុន្តែខ្ញុំនឹងបង្ហាញជូនបងប្អូនឲ្យមើលដូចគ្នាម៉ូតនេះហ៎បងប្អូនចាម៉ូតនេះដាំពេជ្រចាតម្លៃ 10,000 អា 15,000 ទេចាតម្លៃ 10,000 ដល់ 15,000 ទេឥឡូវខ្ញុំបង្ហាញម៉ូត basic មួយទៀតណែម៉ូតស្រដៀងគ្នាហ្នឹងបងប្អូនណាប៉ុន្តែ basic នេះគឺលក្ខណៈថាក្របធំជាងហើយវែងយើងស្រឡាញ់វែងយើងយក basic ក៏បានយើងយកដាំពេជ្រក៏បានបងប្អូនណាចានេះម៉ូត basic មួយខ្សែនេះ3,000ដុល្លារជាងណាបងប្អូនអ្នកគ្នា3,500ដុល្លារមួយខ្សែនេះ3,500ដុល្លារអត់ទាន់រាប់បតោងទេអញ្ចឹងសូមបញ្ជាក់បងដែរថាខ្សែនេះ3,500នេះគឺអត់មានបតោងទេបងប្អូនបតោងតម្លៃផ្សេងទៀតណាបងប្អូនណាសម្រាប់ម៉ូតហ្នឹងអាចនឹងខ្សែតែបតោង5,000ជាងអូអ្នកម៉ូតនេះទាំងខ្សែទាំងបតោង5,000ជាងបងប្អូនអើយពាក់ស្អាតមែនតើពាក់ស្អាតដល់ថ្ងៃនេះមក G283.6 អូណាហើយសូមចាំផងដែរថា basic យើងគឺលក់វិញខាតតែឈ្នួលទេបងប្អូន basic យើងលក់វិញខាតតែឈ្នួលទេណាចាបើសិនជាពេជ្របងប្អូនណាចានេះពេជ្រខ្សែទូអ៊ីតាលីទូយើងបងប្អូនអើយចាគឺថាស្រស់ស្អាតមែនតើគឺថាស្រស់ស្អាតមែនតើណាបងប្អូនចាបន្តោងរូបកាយប៉ុន្មានបន្តោងរូបកាយនេះ900ប៉ា952ដុល្លារ952ដុល្លារហើយជាមួយនឹងខ្សែ platinum នេះគឺ200ដុល្លារស្ដើងណាបងប្អូនគឺ200ដុល្លារស្ដើងឯងអញ្ចឹងសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់ចង់បានចាជាមួយនឹងចា
សាច់កមិនថាអ៊ីតាលីមិនថាបតោសាច់កដាំពេជ្របងប្អូនចាអាចសាកប្រាប្រាស់បានជាមួយនឹងចាហាងពេជ្រយើងបងប្អូនអាចចូលមកមើលបានណាបងប្អូនណាចាអាចចូលមកមើលបានហើយបងប្អូនមើលហើយបងប្អូនអត់ទិញក៏បានឬមកមើលទុកដើម្បីក្តីសម័យក៏បានចាំបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងខ្សែកចានេះទុយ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 ផងយើងមាននេះច្បាប់អំពើក៏មានដែរសូមបញ្ជាក់ផងដែរថានៅហាងពេជ្រច្បាប់អំពើឥឡូវគឺយើងលក់តែពេជ្រសុទ្ធតែម្ដងចាចាំបងយូបងប្អូនចង់បានគ្រឿងផ្លាទីនចង់បានគ្រឿងអ៊ីតាលីអីបងប្អូនអាចមកមើលដល់នៅផេកភ្នៅចាណាសូមបញ្ជាក់ផងដែរថានៅច្បាប់អំពើគឺយើងលក់ពេជ្រសុទ្ធហ្មងចាបងបន្តោងផ្កាយបន្តោងផ្កាយមិញ952បន្តោងផ្កាយមិញ952អូនខ្សែកនៅនឹងចាយពាក់ស្អាតណាស់ចាំ18000បងទាំងបន្តោងណាចាខ្សែកនេះគឺខ្ញុំពាក់រហូតហើយបងប្អូនចាំមើលពីទូម៉េចគឺខ្ញុំពាក់មួយឆ្នាំនឹងពេញដែរពីព្រួយគេដោយសារងើហេងឆ្នាំនេះសូមបញ្ជាក់ប្រាប់បងប្អូនថាឆ្នាំនេះគឺជាឆ្នាំនាគអញ្ចឹងឆ្នាំនាគត្រូវជាមួយនឹងឆ្នាំរកាអញ្ចឹងយើងពាក់បន្តោងខ្សែកឆ្នាំរកាទៅចាបងប្អូនអរគុណតោះសកលឆ្នាំរកាអញ្ចឹងបងប្អូនចាអាចមកមើលដល់ហាងបានហើយសូមបញ្ជាក់ផងដែរថានេះឆ្នាំរកាមានច្រើនមែនតើបងប្អូនអរគុណមន់គឺ1000ជាង7800 4500បតោងណាបងប្អូនអរគុណបើបតោងនេះវិញ1000ជាងបតោងនេះវិញ1000ដុល្លារជាងណាបងប្អូនចាអញ្ចឹងយើងអាចមកមើលដល់ហាងផ្ទាល់តែម្ដងណាបងប្អូនណាចា